ាទីប្រវត្តិសិល្បករខ្មែរត្រីដូចត្រមែដល់តាមគឺស្រែប្រងែបាំងបាត់ហើយត្រីដូចត្រមែដល់តាមគឺស្រែប្រងែបាំងបាត់ផងខំដាស់កាន់ទុកផ្អាមួយម៉ាត់ខ្លួនដាច់មេតាមិនមែនហើយខ្លួនដាច់មេតាសួស្តីលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិ RFE ជាទីគោរពឱកាសនេះនាទីប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយសម្រាប់ថ្ងៃនេះខ្ញុំបាទធីនតារាអ្នកស្រាវជ្រាវប្រវត្តិអ្នកចម្រៀងកវីនិពន្ធនិងតន្ត្រីករជើងចាស់សូមនាំយកកម្រងចម្រៀងចូលឆ្នាំពីរោះពីរោះមួយចំនួនទៀតមកចាក់ជូនលោកអ្នកស្ដាប់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដ៏សានសប្បាយរីករាយរបស់យើងនេះហើយដែលចម្រៀងទាំងអស់នេះមានគ្រប់ចង្វាក់ដូចជារាំវង់តាលុងសារ៉ាវ៉ាន់និងរាំក្បាច់ជាដើមឡាក់ហើយមួយវិញទៀតការរៀបចំនៅកម្រងចម្រៀងចូលឆ្នាំពីរោះព្រោះទាំងអស់នេះក៏ដើម្បីរំលឹកនិងឧទ្ទិសជូនទៅដល់បុព្វការីកវីនិពន្ធតន្ត្រីករនិងសិល្បករសិល្បការនីរៀមច្បងរបស់យើងដែលអស់លោកបានរួបរមគ្នាកសាងទុកនៅយុគសម័យដូតន្ត្រីមាសមួយដែលមានរសក្លិននិងពណ៌សម្បុរបែបជាខ្មែរនិងបានបន្សល់ទុកនូវកេរដំណែលផ្នែកតន្ត្រីជាច្រើនហើយដែលបានបំពេញរាជខ្មែរយើងអស់ជាច្រើនទស្សវត្សកន្លងមកនេះដោយក្នុងនោះរួមមានដូចជាអ្នកស្រីកែសិដ្ឋាអ្នកមនាងសៀងឌីអ្នកស្រីសាវវ ዳይ អ្នកស្រីមីរដីអ្នកស្រីទៀបរំដួលអ្នកស្រីសុធីអ្នកស្រីម៉ៃសារ៉េតអ្នកស្រីនៅណារិនអ្នកស្រីឈុនវណ្ណាអ្នកស្រីហ៊ុយមាសអ្នកស្រីសូសាវឿនអ្នកស្រីឈុនម៉ាឡៃអ្នកស្រីរស់ស្រីសុធាអ្នកស្រីប៉ែនរ៉នអ្នកស្រីហៃសុខុមអ្នកស្រីសូសាវិនារាអ្នកស្រីសៀងវាន់ធីអ្នកស្រីកែវសាវិនអ្នកស្រីកែវមុនថាអ្នកស្រីកែវសុខាអ្នកស្រីតារាចំច័ន្ទអ្នកស្រីកុយសរឹមអ្នកស្រីសឹមទូចអ្នកស្រីឈឹមឈួនអ្នកស្រីទូជាងឈុំអ្នកស្រីជួបសរឿនអ្នកស្រីកឹមសាលីនអ្នកស្រីហ៊ុយស៊ីនុំអ្នកស្រីព្រំសុនលីអ្នកស្រីសេងមុតទុំអ្នកស្រីហុងណាវីនិងអ្នកស្រីសុតសុខាជាដើមឡាក់បាទទាំងនេះគឺជាសិល្បៈការនីផ្នែកចម្រៀងឆ្នាំរបស់ខ្មែរយើងចាប់តាំងពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ហើយដែលប្រជាពលរដ្ឋខ្មែរយើងពិសេសអ្នកចូលចិត្តស្ដាប់ចម្រៀងចំនួនដើមចងចាំឈ្មោះរហូតមកដល់បច្ចុប្បន្ននេះតែចិត្តណារៀមផងចង់តែសងស្នេហាបាទហើយជាកិច្ចចាប់ដើមនេះយើងនឹងបានស្ដាប់នៅសំនៀងរបស់លោកស៊ីនស៊ីសមុទ្រច្រៀងឆ្លើយឆ្លងជាមួយអ្នកស្រីរស់ស្រីសុធាតាមទំនុកនៃចង្វាក់រាំវង់មួយបទដែលមានចំណងជើងថាទៅណាទៅផងហើយបទនេះជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងផ្ទាល់របស់លោកស៊ីនស៊ីសមុទ្រហើយដែលមានកម្ពុជាតន្ត្រីករត្រំប៉ែតនូញ៉ងជាអ្នកសម្រួលតន្ត្រីប្រគំដោយវង់ភ្លេងបាយ័នតន្ត្រីថតជាកាសែតនៅថ្ងៃទី15ខែមករាឆ្នាំ1975បញ្ចូលក្នុងកម្រងកាសែតពស់មាសលេខ5ជាកម្មសិទ្ធិនៃបណ្ណាគារពស់មាសរបស់លោកសោមសុផៃបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទទៅណាទៅផងច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់ស្រីសុធានៅឆ្នាំ1975ទេ
បទជាបន្តទៀតនេះមានចំណងជើងថាគូចាស់ប៉ះស្មៅខ្ចីច្រៀងរួមគ្នាដោយលោកអឹងណារីអ្នកស្រីប៉ែនរ៉ននិងអ្នកស្រីរស់ស្រីសុធាជាស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងនិងសម្រួលតន្ត្រីរបស់កវីអ៊ុយហិលថតជាកាសែតនៅឆ្នាំ1974បញ្ចូលក្នុងកម្រងកាសែតអនុស្សាវរីយ៍ប៉ៃលិនទី3ប្រគំដោយវង្សភ្លេងយោធាភិរំនិងជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទគូចាស់ប៉ះស្មៅខ្ចីជាស្នាដៃរបស់កវីអ៊ុយហិលនៅឆ្នាំ1974បាជាជួនចិត្តមិនប្រងចាំដងបាជាជួនចិត្តមិនប្រងចាំចំណាំនឹងងាយមិនដោះក៏អាបួដូចជាស្ដាយព្រោះរូបកាយនៅមានតណ្ហាទោះបីប្រអាចាស់ក្លៀតស្រីណាក៏ត្រង់ខ្មាក់ដែរចាស់បងកំពុងពេញស្នេហ៍ចាស់បងកំពុងពេញស្នេហ៍ថាទេកំឡោចាណាំងឆោតឲ្យឆោតមិនក៏ចិត្តចាស់ឆោតមិនក៏ចិត្តចាំងចេតនាស្នោមណាំងកំឡងមិនដោសំបានបនច្រើនណាស់មកជាជួនចិត្តមិនព្រមចាចំដងមកជាជួនចិត្តមិនព្រមចាចំណាំនឹងហើយមិនដោះក៏អាបួដូចជាស្ដាយព្រោះរូបកាយនៅមានបញ្ហាទោះបីក៏អាចាគ្មានស្រីណាក៏ព្រមស្ម័គ្រដែរចាស់បងកំពុងពិស្នេហ៍ចាស់បងកំពុងពិស្នេហ៍ថាទេកំឡោះច្រើនណាស់ឆោតឲ្យឆោតមិនក៏ចិត្តចាស់ឆោតមិនក៏ចិត្តចាំងចេតនាថ្នមណាំងកំឡងមិនដោបាទហើយបទជាបន្តនេះមានចំណងជើងថាកុំភ្លេចបុប្ផាអង្គរច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់ស្រីសុធាប្រគំជាចង្វាក់រាំវង់ហើយបទនេះជាស្នាដៃនិពន្ធដ៏វិសេសរបស់កវីអ៊ុយហិលគឺលោកនិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងនិងទាំងសម្រួលតន្ត្រីថតកាសែតនៅឆ្នាំ1974បញ្ចូលក្នុងកម្រងកាសែតអនុស្សាវរីយ៍ប៉ៃលិនទី3ប្រគំដោយវង្សភ្លេងយោធាភិរំជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទកុំភ្លេចបុប្ផាអង្គរជាស្នាដៃរបស់កវីអ៊ុយហិលនៅឆ្នាំ1974น้องปราสาทอังโกบัดลาบาวาจักแต่นาไลกาน้องจูบชาวพิเศษยืนกันใดเทียตาเล่งกองตาหลอมและเต้ปราสาทโบราณหลอมและเต้ปราสาทโบราณยืนบานตะเลสรับตรองกา
ឈូងរីដោភោផងការឈូងរីដោភោផងពេលថ្ងៃត្រង់នៅបនទាយស្រីអបុខាក្រោកពេញព្រៃលៀងធ្លាក់រួចថ្មីថ្មីលឺតែរីយំក្រលួចមួយលឺតែរីយំក្រលួចទៅមើលប្រាសាទតាព្រំមើលអង្គការធំចាត់តាំងព្រឺព្រួយដើរលេងវងធំវងតូចសបាយហោដោយកាន់ខាងទួគីអង្គវត្តធ្លាប់ជួបជុំគ្នាអង្គវត្តធ្លាប់ជួបជុំគ្នាចានព្រីរពេញបរមៃរំវងទាំងប្រងទាំងស្រីរំវងទាំងប្រងទាំងស្រីក្នុងរាត្រីក្រអូបតែពេលបែកគ្នាអូនស្រងទាំងនេត្រាអូនយំផ្ដាំបងថាកុំបំភ្លេចបុប្ផាអង្គតកុំបំភ្លេចបុប្ផាអង្គតបាទអង្គបាញ់ឡាបាវ៉ាចាប់តែណាឡៃកាលនងជួបឆោមពិសីយើងតាមដៃគ្នាដល់លេងកំសាន្តអមលេទេប្រាសាទបុរាណឡមលេទេប្រាសាទបុរាណយើងបានទៅលេងត្រាត្រង់ការជួងរីល្អភូផងការជួងរីល្អភូផងពេលថ្ងៃត្រង់នៅមន្ទីរស្រីអបុផាក្រោកពេញព្រៃលៀងធ្លាក់រួចថ្មីថ្មីលឺតែរីយំក្រលួចលឺតែរីយំក្រលួចទៅមើលប្រាសាទតាព្រំមើលអង្គការធំចាត់តាំងព្រឺព្រួយដើរលេងវងធំវងតូចសប្បាយហាដោយពេញខាងទួគីអង្គវត្តធ្លាប់ជួបជុំគ្នាអង្គវត្តធ្លាប់ជួបជុំគ្នាចានព្រីរិះពេញបរមៃរំវងទាំងប្រងទាំងស្រីរំវងទាំងប្រទាំងស្រីក្នុងរាត្រីក្រអូបតែផ្កាពេលបែកគ្នាអូនស្រងទាំងនេត្រាអូនយំផ្ដាំបងថាកុំបំភ្លេចបុប្ផាអង្គតកុំបំភ្លេចបុប្ផាអង្គតស្រអាងខ្មៅស្ទើព្រលឹងកែវហើយស្រអាងខ្មៅស្ទើអូនណាស្រអាងខ្មៅស្ទើព្រលឹងកែវហើយស្រអាងខ្មៅស្ទើអើយបងខំអើយបងខំ
ើលោកអ្នកស្ដាប់វិទ្យុបរាងអន្តរជាតិ AFP ជាទីគោរពសូមបញ្ជាក់ថាពីនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរហើយដែលយើងកំពុងអធិប្បាយអំពីកម្រងចម្រៀងដែលតាក់ទងទៅនឹងរដូវពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរហើយជាបន្តទៀតនេះខ្ញុំបាទសេងតារានឹងនាំយកចម្រៀងដែលពិពណ៌នាអំពីពិធីបុណ្យចូលឆ្នាំប្រពៃណីជាខ្មែរយើងមកអធិប្បាយរៀបរាប់ជូនជាបន្តទៀតបាទហើយជាបន្តនេះលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់ស្រីសុធាបានស្ម័គ្រចិត្តបកស្រាយចង្វាក់រាំវង់ជាបន្តមួយបាត់ទៀតដែលមានចំណងជើងថាកុំលេងមូលភ្លឺហើយបាត់នេះជាស្នាដៃនិពន្ធបាត់ភ្លេងនិងទំនុកច្រៀងផ្ទាល់របស់លោកស៊ីនស៊ីសមុទ្រហើយដែលមានកម្ពុជាតន្ត្រីករត្រុំប៉ែតនូញ៉ុងជាអ្នកសម្រួលតន្ត្រីប្រគំដោយវង់ភ្លេងបាយ័នតន្ត្រីថតជាកាសែតនៅថ្ងៃទី15ខែមករាឆ្នាំ1975បញ្ចូលក្នុងកម្រងកាសែតពុះមាសលេខ5ជាកម្មសិទ្ធិនៃបណ្ណាគារពុះមាសរបស់លោកសោមសុផៃបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទកុំលេងមូលភ្លឺច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីរស់ស្រីសុធានៅឆ្នាំ1975ហើយជាបន្តនេះលោកមាសសមរនិងអ្នកស្រីប៉ែនរ៉នបានផ្លាស់ប្តូរបរិយាកាសដោយស្ម័គ្រចិត្តដឹកដៃគ្នាឡើងវេទិកាតន្ត្រីបកស្រាយនៅចង្វាក់រាំវង់ដ៏សែនពិរោះមួយបទនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះផងដែរដែលបទនេះមានចំណងជើងថាដូចហោទាយមែនជាស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងនិងសម្រួលតន្ត្រីរបស់កវីអ៊ុយហិលថតជាកាសែតនៅឆ្នាំ1974បញ្ចូលក្នុងកម្រងកាសែតអនុស្សាវរីយ៍ប៉ៃលិនទី3ប្រគំដោយវង់ភ្លេងយោធាភិរំនិងជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទដូចហោទាយមែនច្រៀងដោយលោកមាសសមរនិងអ្នកស្រីប៉ែនរ៉នជាស្នាដៃរបស់កវីអ៊ុយហិលនៅឆ្នាំ1974
ស្ដីស្រីស្រងរូបល្អឥតចោះអញ្ជើញទៅណាទៅផ្សារតាលោកមានការសួរខ្ញុំធ្វើអ្វីមកស្រឡាញ់អូននឹងបងអូនស្ម័គ្របងបងនឹងចូលស្ដីសុំតុំទៅចោះសពថ្ងៃខ្ញុំក៏មាននិស្ស័យចោះមកប្ដីទៀតឡើយខ្ញុំក៏មាននិស្ស័យចោះមកប្ដីទៀតឡើយចង់លោកណាទៅសំណាងធ្លាប់បានរូបពើមកៀងកាយអើយលែងប្ដីហើយសុំកុំឆ្លងឆ្លើយនាំតែខ្វល់ខ្វាយបាច់ញ៉ាំដូចហោគេមែនឆ្នាំថ្មីនេះបងត្រូវបានមីម៉ាយប្ដីអូនអ្នកមានប្រាជ័យអូនឡើយមិនស្ដាយព្រោះតែជួងកញ្ឆាអូនឡើយមិនស្ដាយព្រោះតែជួងកញ្ឆាបងនៅបៃលិនចិនបោះដាំងសួរហៅបងអាចារ្យដូចបងថាប្រយ័ត្នភូមិស្រ័យគេងក្រៅមុំបងគឺជាកងសែជួលត្រាំតោះគេដឹកលុយរាប់ធុងញ៉ាបងណាពីក្រៅដល់ក្នុងស្បងរាប់ការងបងក្រៅធ្វើថ្នល់ស្បងរាប់ការងបងក្រៅធ្វើថ្នល you ស្ដីស្រីស្រងរូបល្អឥតចោះអញ្ជើញទៅណាទៅផ្សារតាលោកមានការសួរខ្ញុំធ្វើអ្វីបងស្រឡាញ់អូននឹងបងអូនស្ម័គ្របងបងនឹងចូលស្ដីសុំតុងទៅចង់សពថ្ងៃខ្ញុំក៏មាននិស្ស័យចាំមកប្ដីទៀតឡើយខ្ញុំក៏មាននិស្ស័យចាំមកប្ដីទៀតឡើយចង់លោកណាទៅសំណាងផ្លោះបានរូបពើមកៀងកាយអើយលែងប្ដីហើយសុំកុំឆ្លឆ្លើយនាំតែខ្វល់ខ្វាយបាច់ដូចហោគេមែនឆ្នាំថ្មីនេះបងត្រូវបានមីម៉ាយប្ដីអូនអ្នកមានប្រាជ័យអូនឡើយមិនស្ដាយព្រោះតែជួងកញ្ឆាអូនឡើយមិនស្ដាយព្រោះតែជួងកញ្ឆាបងនៅបៃលិនចិនបោះតាំងសູ້ហៅបងអាចារ្យដូចបងថាប្រយ័ត្នភូមិស្រ័យគេងក្រៅមុំបងគឺជាកងសែជួត្រាំតោះគេដឹកលុយរាប់ធុងញ៉ាបងណាពីក្រៅដល់ក្នុងត្បូងរាប់ការងបងក្រៅធ្វើថ្នល់ត្បូងរាប់ការងបងក្រៅធ្វើថ្នល់បាទហើយជាបន្តនេះលោកជាសាវឿននិងអ្នកស្រីរស់ស្រីសុធាក៏មិនទាន់ទៅណាឆ្ងាយពីយើងទាំងអស់គ្នាផងដែរតាមរយៈសំណើរបស់កាវៃអុយហិលអ្នកចម្រៀងយើងទាំងពីរនឹងបកស្រាយចម្រៀងរមវងដ៏សែនពីរោះមេបាត់ទៀតក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះដែលបាត់នេះមានចំណងជើងពិតពីដើមមកថាខ្ញុំមិនត្រូវការបងទីជាស្នាដៃនិពន្ធបាត់ភ្លេងទំនុកច្រៀងនិងសម្រួលតន្ត្រីរបស់កាវៃអុយហិលថតថានៅអំឡុងដើមទសវត្សរ៍ទី70ប្រគំដោយវងភ្លេងយោធាភិរំបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទខ្ញុំមិនត្រូវការបងទីជាស្នាដៃរបស់កវីអ៊ុយហិលI'm sorry.
ដីបងកុំឲ្យទាំងអស់អ្នកបានជួបត្រីត្រង់ដូចជារូបអូចាកំឡុងបងប្រាជ្ញាយ៉ាងតែប្រពន្ធខ្លួនក៏ជាមួយផ្លងដើរតែផងគេអត់ប្រឡាញ់ខ្លួនសំថយទៅខ្ញុំមិនត្រូវការបងទេជួបត្រីត្រង់ដូចជារូបអូចាកំឡុងបងប្រាជ្ញាយ៉ាងតែប្រពន្ធមួនក៏ជាមួយផ្លងតាតែផងគេអត់ត្រឡាញ់ខ្លួនសំថយទៅខ្ញុំមិនត្រូវការបងទេជួបត្រីត្រង់ដូចជារូបអូនចាបងឡាបងប្រាជ្ញាខ្លួនយ៉ាងតែប្រពន្ធខ្លួនក៏ជាមួយផ្លងតាតែតោកគេអត់ប្រឡាញ់ខ្លួនសំថយទៅខ្ញុំមិនត្រូវការបងទេសំថយទៅខ្ញុំមិនត្រូវការបងទេបាទហើយជាបន្តទៀតនេះកវីដែលពូពេញទៅដោយទេពកោសល្យខាងនិពន្ធចង្វាក់រាំវង់គឺកវីអ៊ុយហិលបានផ្ញើបទភ្លេងនិងទំនុកច្រៀងដែលប្រគំជាចង្វាក់រាំវង់ដ៏សែនពីរោះមួយបទទៀតជូនលោកស៊ីនស៊ីសមុទ្រនិងអ្នកស្រីប៉ែនរ៉នដើម្បីបកស្រាយជាបន្តនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិដ៏សែនសប្បាយរីករាយនេះដែលបទជាបន្តនេះកវីអ៊ុយហិលយើងបានឲ្យចំណងជើងថាយកត្បូងទៅឡាំបៀថតកាសែតនៅឆ្នាំ1974ថតបញ្ចូលក្នុងកម្រងកាសែតអនុស្សាវរីយ៍ប៉ៃលិនទី1ប្រគំដោយវង់ភ្លេងយោធាភិរំជាកម្មសិទ្ធិនៃហាងថាសនិងកាសែតសាគូរ៉ាសញ្ញាផ្កាសាគូរ៉ាបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បទយកត្បូងទៅឡាំបៀជាស្នាដៃនិពន្ធរបស់កវីអ៊ុយហិលនៅឆ្នាំ1974ខ្ញុំ
ឬក៏ខ្ញុំអូនណៃកុំឆ្ងល់តែការរកខ្ញុំខ្លួនចាញ់មានឆ្ងល់រួមតែមិនស្គិតតែជាស្វាស្រាយឬក្បាលដល់ខ្នងសូមទោសអូនម្ដងអត់ទៀតហើយត្រែងជំងឺមានទៀនសង្ខារប្រាប់មិនមកដល់ផ្ទះទៀតប្រាំងព្រៃគេជុំផ្ទះបងមិនហ៊ានទីព្រោះខ្លាចគេហ៊ានតើលេងអិនខ្មាំងអស់លុយពីផ្ទះប្រហែលមួយលានបើអូនពីនទៀនបងងារហើយយកក្បួនទៅឡាំពីបានអូតពុកប្រហែលជាអូតប្រាំងនោះឡាំពីរួចហើយត្រូវយករ៉ែផងចាញ់ទេផឹងទៀតឲ្យបងតែមិនប្រាឈឺក្រពាំងទូកាន់តែចាំអាចតែមានលុយស្រាប់បានហេតុឈប់ថាទៅហ៊ុនស្បងឃើញនៅតាមបងពីព្រឹងគល់ជុំតាពេញតបរួចជាចូលទៅក៏ខ្យល់អូនហើយកុំឆ្ងល់តែការរកខ្យល់ព្រំចាញ់វាឆ្លងរួងតែមិនផិតទៅជាស្រីអូត្រាញ់ឬក្បាលដល់ខ្នងសូមទោសអូនម្ដងក៏ទៀតហើយក្រែងជំងឺមានមានកុំខ្លាចបងមិនមានទីព្រោះអាចគេហ៊ានតើលេងអិនខ្មាំងអស់លុយពីទាំងប្រហែលមួយលានបើអូនទិញទៀនបងងារហើយយកក្បុកទៅឡាំពីបាទហើយនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះលោកជាសាវឿននិងអ្នកស្រីសូសាវឿនក៏បានសមាជិកដឹកដៃគ្នាឡើងវេទិកាតន្ត្រីច្រៀងឆ្លើយឆ្លងគ្នាតាមទំនុកនៃចង្វាក់រាំវង់ដ៏សែនពីរោះមួយបាត់ទៀតដែលមានចំណងជើងពិតពីដើមមកថាខាតចុងខាតដើមឬដល់បច្ចុប្បន្នគេនិយមហៅចំណងជើងថាផ្កាសារាយហើយបាត់នេះជាការរៀបចំបាត់ភ្លេងនិងដឹកនាំភ្លេងប្រគំឬសម្ដួលតន្ត្រីដោយលោកកៅអែមដែលជាស្វាមីរបស់អ្នកស្រីសូសាវឿនតែម្ដងនិងប្រគំដោយវង់ភ្លេងយោធាភិរម្យបាទដូច្នេះជាបន្តនេះយើងនឹងបានស្ដាប់បាត់ខាតចុងខាតដើមជាសំនៀងឆ្លើយឆ្លងរវាងលោកជាសាវឿននិងអ្នកស្រីសូសាវឿនអ
ឲ្យស្រង់ឆោមឆាយឲ្យបងសុំរំចិត្តមើលគូខាងនំស្រស់មកមិនឲ្យបងសុំរំចិត្តគូសង្សារអើយដាំពុកពីដុំមីក្បែរវត្តមកបងនាំទៅថតអូនទៅមិនទៅខ្លំសំអើយនឹងបងទៅណាអត់សំទៅផងអណិតអត់ផងណាប្រងផងបាទលោកអ្នកស្ដាប់បទជប់រាំងអន្តរជាតិ AFE ជាទីរាប់អានយ៉ាងមិនដែរក្រោយពីដែលបានស្ដាប់នៅកម្រងចម្រៀងតាក់ទងទៅនឹងរដូវពិធីបុណ្យចូលឆ្នាំខ្មែរទាំងអស់នេះបាទជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាកំពុងតែជក់ចិត្តដិតអារម្មណ៍យ៉ាងខ្លាំងនៅពេលដែលបានស្ដាប់បទចម្រៀងរមវងសារវ៉ាន់ទាំងនេះព្រោះគឺជាបទចម្រៀងដែលប្រសិទ្ធចេញពីទឹកដៃដ៏វិសេសរបស់កវីតន្ត្រីកររៀមច្បងរបស់យើងដូចជាលោកស៊ីនស៊ីសមុទ្រលោកនូញ៉ុងលោកមេប៊ុនលោកហាសឡននិងលោកអ៊ុយហែលជាដើមដែលអស់លោកកវីតន្ត្រីកទាំងអស់នេះបានកសាងនូវចម្រៀងជាច្រើនរាប់រយរាប់ពាន់បទបានសល់ឲ្យយើងស្ដាប់មិនចេះជិនណាយរហូតមកដល់បច្ចុប្បន្ននេះអញ្ចឹងហើយបានជាខ្ញុំបាទសេងតារាដែលជាអ្នកស្រាវជ្រាវខិតខំចងក្រងរៀបរាប់ស្នាដៃរបស់លោកយកមកឲ្យអ្នកទាំងអស់គ្នាបានជ្រាបបានដឹងនិងចងចាំទាំងអស់គ្នាបាទហើយនិយាយអំពីចម្រៀងតាក់ទងទៅនឹងពិធីបុណ្យចូលឆ្នាំ7នេះខ្មែរយើងតានេះគឺមានច្រើនរាប់សិបរាប់រយបទនិងមានចម្រុះគ្រប់ចង្វាក់ទាំងអស់តាំងពីរាំវង់សារ៉ាវ៉ាន់ឡាំលាវនិងរាំក្បាច់ជាដើមនិងប្រសូតចេញពីស្នាដៃចម្រុះគ្នារបស់កវីតន្ត្រីកររៀមច្បងយើងកាលពីទសវត្សរ៍ទី60និងទី70នោះហើយខ្ញុំបាទសេនារានិងប្រម៉ែប្រម៉ោរៀបរៀងនៅចម្រៀងទាំងអស់នោះមកចាក់ជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់នៅឱកាសក្រោយក្រោយទៀតបាទក្នុងឱកាសរដូវពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនេះសូមជូនពរអ្នកទាំងអស់គ្នាឲ្យមានសុខភាពល្អអាយុយឺនយូរនិងមានសុភមង្គលនៅគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះខ្ញុំបាទសេនារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករខ្មែរយើងជើងចាស់សូមអរគុណនឹងសូមគោរពលាតាអើយគឺតាអរាយអស្រងឆោមឆាយឲ្យបងសុំរំចិត្តមើលគូខាងនំស្រស់មកមិនឲ្យបងសុំរំចិត្តគូសង្សារអើយដាំពុកពីដុំមីក្បែរវត្តមកបងនាំទៅថតអូនទៅមិនទៅខ្លំសំអើយនឹងបងទៅណាអត់សំទៅផងអណិតអត់ផងណាប្រងផងបងសុំរំចិត្តគូសង្សារអើយតាមលោកពីក្បែរវត្តមកបងនាំទៅថតអូនទៅ